ត្រូវគូតនេះឯងនោះមើលនោះភ្ជុងហើយមើលបងមួយនោះអង្គុយ ងាយនឹងរាកាយ នោះនោះបងមួយនោះអង្គុយហើយអង្គុយហើយបងមួយទៀតក៏ភ្លើងភ្ជុងក៏គូតអូយនៅហ្នឹងមានតែដំឡងទេអានតិតអើយវាមានក្របបែកពីអង្កាឡាអើយអាចាំបាច់ទៅវាស់ធ្វើស្អីបើអាបុលនេះវាកាយមួយថ្ងៃវាឈ្មោះមួយថ្ងៃហើយហ្នឹងបើវាផ្ទុះវាផ្ទុះយូរហើយមកប្រឹងធ្វើឯងសំដែងស្អីឯណាកាយស្អី បងប្អូនឃើញហ៎ឃើញ ណែណែណែហើយខាងក្រុមសារព័ត៌មាននោះដើរធម្មតាទៅចាំបាច់កឆលរត់ជន់ជើងគ្នាធ្វើស្អី ប្រទេសសៀមបាទប្រទេសសៀមបាទបាទអូយហើយបងប្អូនមើលទៅបាទមើលតាមការគួរទៅយើងពិចារណាតាមសាច់ អូន បាទ បានអីអត់អូនបានដលងយឺតស្ងោអត់ហ៎ ក្រុមភ្លើងពីរដើមក្រុម5នាក់នេះបាទកំពុងឆ្កឹះហើយឆ្កឹះហើយឆ្កឹះហើយអូនេះមើមស្មៅបាទមើមស្មៅបងប្អូនមើលលះបងធំណាស់ដើម្បីឲ្យយើងខឹងបាទ បាទអូគេនាំក្រុមសារព័ត៌មាន ក្រុមសារព័ត៌មានមកបាទ មកមកថតសកម្មភាពខ្លួនឯងឈ្លានពានទឹកដីគេហ្នឹងអី ហើយនេះថ្ងៃនេះតួឯករបស់យើងបាទក៏កំពុងតែធ្វើការទាំងភ្លៀងបាទ បាទសស្រាសស្រាំណាស់បាទ បាទអើយអត់ហត់ទេបាទ មីនវាស្អីណាវាពួកអាគួតហ្នឹងបងប្អូននេះបងមើលមីនវាស្អីវានេះបងប្អូននេះខ្ញុំមានអីប្លែកតែខ្ញុំអាប់ដេតពីបងប្អូន សំដែងចេញមកសំដែងទៀតណាបាទ អឺឈូឈូហើយបានបានបានរុំនេះបង បានរាវមីនចំ បាទឈូសហើយណាបាទ បាទ វាអត់ដូចថាអត់ដឹងធ្វើអីហ៎បងប្អូនពេលខ្លះមនុស្សយើងនៅពេលដែលយើងអត់ដឹងធ្វើអីធ្វើចេញមកវាភ្លាវភ្លាវហ៎ធ្វើចេញមកវារៀងខុសរឿងហ៎តែយើងកុំប្រកាន់ព្រោះដោយសារគាត់ទៅចេញសំដែងថ្ងៃទី1ហ៎ បងប្អូនចេញសម្ដែងថ្ងៃទី1បងប្អូនណាបាទឈូសឆាយហើយទៅមកធ្វើការរាវមីនបាទធ្វើការរាវមីនចម្លែកដែរបាទ Cambodia needs peace បាទបងប្អូនថ្មខ្ញុំនៅសល់តែ10%បងប្អូនអើយសល់តែ10%សល់តែ10%ទេបាទមេឃពងតែនៅតែបន្តអលឹមបងប្អូនណាបាទនៅតែបន្តអលឹមតែយើងអត់ឈប់ទេយើងនៅតែបន្តការ live បងប្អូនបាទទូរស័ព្ទខ្ញុំអលុតណា page The Morning អលុតមានន័យថាទូរស័ព្ទយើងអស់ថ្មហើយបាទទូរស័ព្ទយើងអស់ថ្មហើយបាទបាទកម្លាំងកម្លាំងគេដាក់មកច្រើនណាស់បាទកម្លាំងគេដាក់មកច្រើនណាស់ អើយបងប្អូនអូបីជាន់ស្រុកអូជ្រៅមនិតមនិតណាជួយកាន់មនិតបងប្អូនទូរស័ព្ទទាំងពីរចិត្តឲ្យលុតថ្មហើយចិត្តឲ្យលុតថ្មហើយអឺកងតបថៃគាត់អត់ដឹងថាខ្លួនឯងពងធ្វើអីទេវាជារឿងគួរឲ្យសោកស្ដាយបំផុតដែលគាត់មកធ្វើសកម្មភាពដែលវាខុសឆ្គងណាហើយបងប្អូនមើលនោះបងប្អូនហើយបងប្អូនបាទហើយហើយនោះកំភ្លើងអូយមនិតនេះឃើញកំភ្លើងច្បាស់មកជួយស៊ូម ណាកំភ្លើង នោះកំភ្លើងនោះនោះអាអូននោះអាអូនពាក់ក្បាលលឿងលឿងស្អីគេបន្ទប់ក្បាលលឿងលឿងនោះ អូនេះនេះបងប្អូននេះនេះ នេះកំភ្លើង កំភ្លើងគាត់កំភ្លើងវែងមកនេះបាទ នេះកំភ្លើងអូបាទកំភ្លើងវែង ពីរពីរពីរដើមនៅខាងក្រោយនោះមួយដើមទៀត នៅខាងក្រោយគាត់មកដើមទៀតមកប្រដាប់សិតតែកំភ្លើងបងប្អូនណា ចំយាអើយបាទ ហើយខាងខាងយើងនេះគឺគ្មានអាវុធទេបាទអ្វីដែលយើងចង់បានគឺតែសន្តិភាពទេបាទ នេះបង ប៉ុន្តែ ប្អូនណាបាទ មើលទៅខាងភាគីថៃដូចជាបាទ នេះនេះបុគ្គលនេះ មើលឲ្យពិចារណាទៅបាទ នេះបុគ្គលនេះកាន់កំភ្លើងបងប្អូនណានេះ ចូលបងឃើញទេបង នេះ នេះកាន់កំភ្លើងហើយបាទ ភ្លើងវែងបាទ120ម៉ែត្របាញ់ដល់បាញ់ដល់ពួកខ្ញុំបាទ និយាយទៅឥឡូវនេះយើងអត់ដល់120ម៉ែត្រទេនៅប្រហែលជាប្រហែលខ្ទង់50 60ម៉ែត្រទេ 80ម៉ែត្រទេបង បាទគៀ មកដល់នេះ80ម៉ែត្រគៀ គៀ បាទ ឥឡូវគេពងមកកាន់តែគេអូនោះសារព័ត៌មានគេដើរមកចិត្តយើងហ្នឹងនោះបាទ បាទអូនោះសារព័ត៌មានបងប្អូនបាទនេះ បាទ បាទណែគេកំពុងតែថតបាទ ថតសកម្មភាពខាងខាងសៀមឈ្លានពានកម្ពុជាបងប្អូនណាបាទគេពងថតណាបាទ ហើយឈូសហើយបានរាវបងប្អូនបាទពិចារណាតាមការគួរទៅបងប្អូនហើយគេដាក់អ្នកកសែតមកបានគេធ្វើរាវរាវហើយបាទ នៅថ្ងៃទី10ខែ10ឆ្នាំ2025 វាទៅតែដល់ម៉ោងណាទៅដល់ម៉ោងសំដែងណាព្រោះដោយសារកសែតគេអូអូគេចាំបាច់សំដែងរត់ទៅអីដើរធម្មតាទៅ អូយមួយមួយទៅ ផ្អើលឈូឆរទៅឯណា រត់ប្រសេះសាច់គាត់មាន រត់ឲ្យសើចទៀតបងប្អូននោះនោះនោះអ្នកអ្នកអ្នកកាន់កាមេរ៉ានោះ បងប្អូនហើយពួកគាត់នេះមិនដឹងបានម្នាក់ប្រមាណទេនេះ រត់នេះរត់ចូលមកឆ្លៀនពៀនបំពៀនយកដីខ្មែរទាំងស្រស់តែម្ដងបាទ បងប្អូនហើយនេះ ពួកគាត់ជាទូទៅចាយលុយច្រើនចាយលុយច្រើន មានសៀមទាំងនេះគឺមាន ទៅលើការផ្សព្វផ្សាយទៅលើការជួលឲ្យចុះផ្សាយណាអូហើយនោះសើស្ពាយកំភ្លើងឲ្យពួកខ្ញុំនេះមានស្អីដៃទៅទេហ្នឹង តែទេតែអាវក្រអត់មានហ្នឹងហើយចាំបាច់ស្ពីកំភ្លើងបង អឺពួកខ្ញុំជន់ស៊ីវិលសុតសាតហ្នឹងនេះហើយកាន់កំភ្លើងឲ្យឲ្យតែត្រេងតែត្រាងអញីអញ័រធ្វើស្អីអូហើយកំភ្លើងប្រយ័ត្នរៀលកាយរៀលអីប៉ះគ្នាឯងហ្នឹងណា បាទដល់ដល់បាញ់គ្នាឯងតែចោតកម្ពុជាបាញ់ទៅមើលភ្ជុងមើលបាទ ហើយចេះភ្ជុងកគូតគ្នាឯងហ្នឹង នោះបងបងមួយលឿងបងបាទយ៉ាត់ត្រីនេះឯងមកណាបាទ អាការអត់រាកាយទេណាតែពួកអមសីនេះអត់បានទេប្រយ័ត្នរាកាយត្រូវត្រូវគ្នាឯងងាប់ នៅត្រូវគូតនេះឯងនោះមើលនោះភ្ជុងហើយមើលបងមួយនោះអង្គុយ ងាយនឹងរាកាយ នោះនោះបងមួយនោះអង្គុយហើយអង្គុយហើយបងមួយទៀតកំភ្លើងភ្ជុងកគូត បាទនេះពងភ្ជុង ហ្នឹងតិចខាងគេទៅថតទីថាថតខ្មែរយើងទៅជុងមិនមែនទេ អត់ទេណាបាទ ទាហានថៃ ទាហានថៃទេបាទ គឺពួកសៀមគ្នាវាតែម្ដង បាទ មិនមែនខ្មែរយើងទេកម្ពុជាយើងអត់បានទៅនេះទេកងកម្លាំងកម្ពុជាគឺអត់មានអាវុធជាប់នឹងដៃទេបាទ ហើយឈូសបងប្អូនសំខាន់បំផុតគឺតួឯងយើងនេះឈូសហើយមួយថ្ងៃហើយហើយបានបានបងប្អូនយើងនេះគាត់ចុះមកសម្ដែងក្នុងការរាវបាទ អូនោះភាគីខាងនោះក៏ភ្លើងគេពីរដើមតែម្ដងបាទក៏ភ្លើងបាទ កំភ្លើងប្រភេទអំសី3ដើម អំសីបងប្អូនបាទ វាអឺស្ទួងអឺវាជួងបញ្ជីឲ្យអាពួករាវមីនៅផឹងរាវមី អូនេះខាងនេះ5នាក់នេះមានកំភ្លើងពីរដើមកំភ្លើងវែង ហ្នឹង បង ហើយ ប្អូនបាទ ហ្នឹងហើយខាង4នាក់នោះមានមួយដើម អ្នកនេះមានមួយដើមបាទកំពុងតែជុងគ្នាគាត់ពីក្រោយហើយអត់រាវមីនបាទរាវហើយអត់រាវអញអញ បាទម៉ោង3:14នាទីម៉ោងនេះបងប្អូនគឺខាងសារព័ត៌មានដែលខាងភាគីសៀមជួលមកហ្នឹងគឺថាឥឡូវនេះគឺបានកំពុងតែត្រៀបត្រារត់ឈូឆរជន់ជើងគ្នាមុននេះមិញអឺគេកំពុងតែថតពួកខ្ញុំហីបាទគេកំពុងតែមកថតសកម្មភាពពួកយើងបាទ បាទ ចុះដល់ចិត្តឯង បាទ អានេះបំពេញសុកមក បាទ មើលលោកវាធ្វើជាគាត់ដបងធ្វើធ្វើជាគាត់អា អូយនៅហ្នឹងមានតែដំឡូងទេអាន្តិតអើយវាមានក្របបែកពីអង្កាឡាអើយអា មានតែមើមស្មៅអូន មានគ្រប់បែកគឺចាក់ឲ្យទុកអត់ហើយ នេះបងប្អូនមើលសកម្មភាពទៅខាងគាត់នេះ ចាំបាច់ទៅវាស់ធ្វើស្អីបើអាបុលនេះវាកាយមួយថ្ងៃវាឈ្មោះមួយថ្ងៃហើយហ្នឹង ឈូស បើវាផ្ទុះវាផ្ទុះយូរហើយ នេះនេះ មកប្រឹងធ្វើឯងសំដែងស្អីឯណាកាយស្អី បងប្អូនឃើញហ៎ឃើញ ណែណែណែហើយខាងក្រុមសារព័ត៌មាននោះដើរធម្មតាទៅចាំបាច់កឆលរត់ជន់ជើងគ្នាធ្វើស្អីឥឡូវនៅប្រកួតប្រជែងតាណាបានលុយច្រើនជាងរត់បានមុនមែន បាទថតបងកំពុងតែថតកុនបាទថតកុនគាត់សើចហើយនោះកំពុងរាវបដាសើចបដាថាអញធ្វើអីដូចឈួតឈួតចឹងអញចំណាស់ហើយហើយគាត់ណាធ្វើម៉េចបាត់បញ្ជាបាទបាទនេះគាត់ពងសើចបងសើចនោះខាងមុខកំពុងរាវនោះគឺសើចបងគាត់ថាអញពោះចិត្តហើយអញជីវិតអញពេលនេះ ចង់បញ្ជាក់ចេះចង់បញ្ជាក់ថាបើទឹកដីនឹងមានមែនណា បាទរុញឲ្យផ្ទុះទាំងបាត់ហើយហើយដល់ពេលរុញឡើងស្អាតដីហើយបានដាក់ម៉ាស៊ីនមករាវហើយបន្ទាប់មកមាននេះបងប្អូនសារព័ត៌មានជុងកាមេរ៉ានេះបាទច្រើនមែនទែនបាទ រត់ឈូឆបាទមីឌីខាងមីឌីរបស់សៀមប្រទេសសៀមបាទប្រទេសសៀមបាទបាទអូយហេបងប្អូនមើលទៅបាទមើលតាមការគួរទៅយើងពិចារណាតាមសាច់ អូន បាទ បានអីអត់អូនបានដលងយឺតស្ងោអត់ ក្រុមភ្លើងពីរដើមក្រុម5នាក់នេះបាទកំពុងឆ្កឹះហើយឆ្កឹះហើយឆ្កឹះហើយអូនេះមើមស្មៅបាទមើមស្មៅបងប្អូនមើមស្មៅបាទ ពេលវាធ្វើទៅក៏អត់តំណងទេ អូសំដែងហើយអូណោះឈុតឆាកសំដែងមកហើយបងប្អូនណាអូ OK OK អូយ៉ាមិនហើយមិនហើយ យ៉ាមានណាមាន មិនហើយចេញអីហើយ កាយកាយប្រយ័ត្នបានមើមស្មៅបងប្អូនបាទ អាយ៉ាអាយ៉ាអូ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  អូជួយជួយចាំជិះបានដលងមកមើលមកអឺ នេះបងប្អូននេះ អូគេកោះ ដឹងសំដែងស្អីទេនេះ ថ្ងៃនេះថ្ងៃទី10ខែ10បាទម៉ោង3 16នាទីបាទ ម៉ោង3:16នាទីថ្ងៃ10ខែតុលាឆ្នាំ2025នៅភូមិព្រៃច័ន្ទបាទ ជួយជួយ ឃុំអូបីជាន់ស្រុកអូជ្រៅប្រទេសមានជ័យបងប្អូនណាបាទ នោះមួយដែលមួយដែលហុចហុចស្កុតនោះកំពុងតែសើចទៀតអញហើយអញមិនទេបាទ នោះស្កោះចិត្តឲ្យគេទៅសម្ដែងតែប៉ាហើយទេប៉ាដលងហ្នឹង បាទ ឈុះឡើងខ្ទេចបងប្អូនឈុះមួយថ្ងៃនេះ បានមើមបានមើមខ្ទឹមមកគ្រាន់ឆាក្តៅលើឯនោះ ខ្ទឹមបាន បាទនោះ ហើយដាក់សារព័ត៌មានមកថតដើម្បីថាអូបាទបងប្អូនមើលទៅបាទច្រើនបងប្អូនបានអូនេះកំពុងនិយាយកំពុងថត ហើយគេខាងសារព័ត៌មានគេគេភ្ជង់កាមេរ៉ាមកយើងនោះបាទគេភ្ជង់មក ទេបងប្អូនមើលกับភ្លើងបាទទីក្របនេះកំពុងតែអូកំពុងតែនេះហើយ អេបានដលង កំពុងតែចាក់ដីបងប្អូនចាក់ដី អឺ យើងអត់ដឹងថាបងជាជីវៈសារព័ត៌មានខាងថៃវាដូចជាជីវៈរបៀបអញ្ចឹងឬមួយក៏យ៉ាង អូអត់មានឃើញអីទេមិនហើយ ទេបាទចាក់ OK ទៅបន្តទៀតនេះគឺជាការសម្ដែងខុសទេមិញខុសបច្ចេកទេសសុំសារថ្មីម្ដងទៀតបាទបងប្អូនត្រូវចាំថាវាមិនដែលម៉ែអាណាដើរផ្លូវទំហំប្រហែលជា2ចង្អាមអញ្ចឹងហើយរាវប៉ះគ្រាប់មីននេះវាអីក៏ចៃដន្យដែរវាមិនអាចកើតឡើងទេប៉ុន្តែវាគឺជាការសម្ដែងទី1ទី2អាឈ្មោះនេះវាឈ្មោះមួយថ្ងៃហើយបើវាមានគ្រាប់បែកវាផ្ទុះយូរហើយហើយដីនេះគឺជាដីពលរដ្ឋគាត់ដាំនៅបងប្អូនមើលតំណាំនោះនោះបងប្អូនមើលដូងឃើញទេ ដូង បាទបើវាផ្ទុះហ่ะផ្ទុះតាំងពីបងប្អូនយើងគាត់ទៅដាំដូងម្លេះហើយសារព័ត៌មានហ្នឹងចាំបាច់រត់ប្រសេកប្រសាចមែនអីគួរអត់វិជាជីវៈសោះបាទដើរធម្មតាទៅចាំបាច់រត់ប្រសេកប្រសាចអញ្ចឹងវាបង្ហាញអំពីភាពគ្មានវិជាជីវៈណាដើរធម្មតាទៅចាំបាច់សំដែងឲ្យដល់ថ្នាក់ហ្នឹងងាប់ហើយធម្មតាទៅ អាវុធគាត់កាន់នៅដៃហ្នឹង អាវុធកាំងគឺភ្ជង់ជាប់បងប្អូនហើយ គឺប្រេកៃរហូតណាប្រេកៃ គឺដាក់លើកៃបងប្អូនបាទដាក់លើកៃ កាន់ចំ បាទនេះ បងប្អូនខ្ញុំស៊ូមឲ្យមើល នេះ 5នាក់នេះគឺអាវុធរបស់គាត់ហើយដៃរបស់គាត់គឺកាន់បាទ កលេងទេ ដៃគាត់គឺកាន់នៅលើកៃតែម្ដងបាទបាទ ហើយអាអូននៅ ក្នុងការបាញ់តែម្ដង អាអូននៅកដាលនោះមិនទៀតហើយនោះមិនទៀតហើយ ជុំទៅទៀតនោះ បាទ ទេហេតុអីវាមកមកមកយក ខ្ញុំចង់និយាយថារាវរាវដល់ឆ្នាំក្រោយទៀតក៏វាអត់មានលទ្ធផលអីដែរ បាទហើយវាសំដែងនៅមុខនោះកាមេរ៉ាវានោះបងប្អូននោះគេដាក់មកប្រភពប្រភើកអូ ហើយទៅវិញអស់ហើយហើយទៅវិញហ៎ គាត់ខ្សែគាត់អីណាបងប្អូននេះ ចប់ការសម្ដែងហ៎ នេះកំពុងរៀបចំថតកុនគេថតកុនបងប្អូនណាព្រោះគេថតកុន បងប្អូនខ្ញុំឡាយឡាយឡើងឡើងឈឺកំពងកខ្លាំងមែនតើណាវា គេឈូទៅ និយាយរហូតមក អ្នករាវវិញរាវទៅណាបាទហើយរាវទៅដីថ្មីតាមឈុតមិញមុនហ្នឹងដល់ម៉ោង12ថ្ងៃ មកតិចទៀត បាទសំដែងសំសោះ ដាក់ឲ្យចំប្លង់ តែម្ដងទៀត បាទនេះបងប្អូនមើលទៅបាទ តែបងឯងកាន់បាននឹងល្អកាន់ឡើង គាត់អ្នកលក់ទូរស័ព្ទបង បាទ ទូរស័ព្ទ តបប្រឹងបងប្រឹង គាត់កាន់ឡើងជំនាញទេបងបងប្អូនមើលឲ្យហើយណានេះចំណុចនេះសំខាន់ណាស់ណាគេខ្ជងกับភ្លើងគឺគេកាន់អឺប្រេគ្រប់ពេលហ្មងណាដៃស្ដាំគេប្រេកាន់កៃគ្រប់ពេលហ្មងណា អឺម្រាមដៃច្អល់របស់គាត់គឺនៅលើកៃបាទ គឺគាត់គឺគាត់ត្រៀមគ្រប់ពេលហ្មងណា អ្នកសារព័ត៌មានដែលយើងតែថតមកថតទេមកយកព័ត៌មានទេអត់មានប្រជាជនទេមានប្រជាជនទេប្រជាជនទេអត់មានសោះបាទ សិតតែបងប្អូនសារព័ត៌មានបាទ បាទសកម្មភាពពង្រាមករំលោភបំពាន ថ្មសល់5%ខ្ញុំទៅយក power bank សិន បងកាន់ណាខ្ញុំទៅយកលឿនជាងតោះបងបងកាន់ណាខ្ញុំទៅយកបង បាទសូមបងប្អូនទាំងអស់គ្នាប្រជាជន ទៅ ខ្មែរយើងទាំងអស់ ខ្ញុំខ្ញុំខ្លាចតែបញ្ចូលអត់ចូលវាក្តៅពេកនេះបងប្អូនបាទនេះមើល តាមផងវា អត់ទេដោកខ្សែចូល នេះបងខ្ញុំទៅយក បែបម៉េចបង ខ្ញុំកាន់ទៅពី ទៅយកវិញ ខ្ញុំលឿន ប្អូន មិនដឹងគាត់ឆ្កឹះស្អីទៀតហើយនោះមិនដឹងគល់ឈើឬក៏ស្មៅអើអា ហើយខ្ញុំ អាអត់មានទេទៅទៀត ទុកអានេះនៅណា ទុកអីគេ អាយកុំ ហើយកុំនៅកប៉ៅក្រោយអូខេ ឆ្កឹះអើ និតយកយកទឹកបកគោមកផងសេកទឹកយកទឹកបកគោ ឆ្កឹះមិនជប់ឆ្កឹះហើយហ្នឹង ហាសំដែងតើបង ហើយហើយជប់ឆ្កឹះបាត់ហើយ សំដែងតើឥឡូវខ្ញុំអាចបញ្ចូលសលេងខាងទាហានថៃឲ្យបងប្អូនស្ដាប់បានអញ្ចឹងណាអឺ Now we are scanning the landmine on Cambodia land, but somehow we cannot find a single landmine here because CMAC already clear up this land, and now we have to pretend to act like there are gotta be a lot of mine around here, but we will not find a single mine. But anyway, we have to act. We have to act so that our media gonna report to the international stage that this is Thailand territory, or if they could find one mine here, they gonna blow up the media on international stage.